ថ្ងៃនេះបងស៊ីងមាន event មួយនៅ AEON 3ហើយចៃដន្យអីថ្ងៃនេះគឺខ្ញុំតនេ full តែម្ដងថ្ងៃនេះហើយនៅក្នុងវីដេអូនេះខ្ញុំនឹងទៅជួបបងស៊ីងហើយនឹងយក100រៀលនេះដល់ជំនួសគាត់ហើយនឹងសួរគាត់មួយសំណួរបន្ទាប់មកខ្ញុំក៏ជិះម៉ូតូទៅផ្សារ AEON តែម្ដងហើយនៅពេលដែលទៅដល់ភ្លាមនោះខ្ញុំដើរជួបផ្សារភ្លាមតែម្ដងព្រោះខ្ញុំចង់ជួបគាត់ខ្លាំងមែនទែនហើយនៅពេលនោះខ្ញុំខំប្រឹងរកគាត់ខ្លាំងមែនទែនដើរឡើងចង់ពេញមួយផ្សារហើយប៉ុន្តែខ្ញុំរកកន្លែង event គេអត់ឃើញនេះទេដោយសារតែហត់ពេកខ្ញុំក៏រកទិញអីផឹកសិនបន្ទាប់មកខ្ញុំក៏អង្គុយគិតថាគួរធ្វើមិនបន្តទៀតហើយខ្ញុំក៏នឹកឃើញកំណត់មួយ គឺខ្ញុំចូលមើល page event គេហើយក៏ចូលមើល story ចង់ដឹងថាគេដាក់ទីតាំងនៅកន្លែងណាដល់ពេលខ្ញុំមើលស្គាល់ហើយខ្ញុំក៏ចេញដំណើរទៅតែម្ដងហើយ finally ខ្ញុំក៏បានជួបបងស៊ីងហើយដោយសារគាត់ជាប់ថតចឹងទៅខ្ញុំក៏ចាំគាត់ថតចប់សិនហើយនៅពេលដែលខ្ញុំឈរចាំនោះគឺខ្ញុំភ័យខ្លាំងមែនទែនព្រោះខ្ញុំទៅសួរគាត់ឆាវឆាវតែម្ដងវាយមកស្រួល សួរមក មិនបានម្នាក់ម្នាក់ថាមកឲ្យសាបាន និយាយទៅដោយសារហៅថាបងស្មោះខ្លាំងពេកឥឡូវសួរថាវីដេអូបងគ្រប់វីដេអូវីដេអូណាដែលបង្ហាញភាពថាសាវ៉ាយ៉ាមាន ចូលមកពីទៀត អត់តែឡើយមែនសាវ៉ាចំតួបើប្រៀបមួយបងវិញបងអូអាប៉ែហ្នឹងចំប៉ុណ្នេះ យ៉ាមាននេះដូរអត់អីក៏បានដែរ សុំគោលសិស្សភីរីតាអាយ៉ាលំមកចំណិតទេបងឲ្យ1000ទៅវិញខំប្រឹងរៀនខំប្រឹងធ្វើវីដេអូបន្តទៅមុខទៀត ហើយអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច follow page ខ្ញុំអ្នកមួយផងបាទ។